video មេនីខខ្លាយ២ video សោកមួយដងបន្តិចដោយសារតែជ ිත ទើខ្ញុំនិយាយអំពីបတ်ពិសោធន៍នៃការប្រើប្រាស់រយន Tesla ប៉ុន្តែថ្ងៃនេះខ្ញុំ mong នាំអារម្មណ៍អ្នកទាំងអស់គ្នាទៅមើលផលិតភាពនៅក្នុងភូមិខ្ញុំនឹងចែករំលែកអំពីបတ်ពិសោធន៍នៃការទិញផ្ទះហើយខ្ញុំនឹងនិយាយអំពីភូមិសាស្ត្រនៅតំបន់ដែលខ្ញុំរស់នៅតម្លៃនៃការสนับสนุนផ្សេងៗហើយក្នុងនេះខ្ញុំនឹងរៀបរាប់ទៅលາຍត្រួសត្រួសផ្ទះនៅក្នុងភូមិនេះជូនអ្នកទាំងអស់គ្នាតាមបានទស្សនាតោះអញ្ចឹងទៅតាមតាមជាមួយខ្ញុំទាំងអស់គ្នា ថ្ងៃគេជាថ្ងៃទី22ខែ2ឆ្នាំ2022វិគាគម្រប់ខួ7ឆ្នាំនៃអភិវឌ្ឍន៍របស់ខ្ញុំហើយខ្ញុំបានទិញផ្ទះនេះដើម្បីជាកាដូនៃខួបអភិវឌ្ឍន៍5ឆ្នាំរបស់ខ្ញុំប៉ុន្តែកាដូធម្មផលរបស់ខ្ញុំគឺមួយនេះកូនសិស្សរបស់ខ្ញុំបច្ចុប្បន្នអាយុ10ខែហើយរពិសខ្លាំងប៉ុន្តែខ្ញុំអាចត្រោមត្រោបានចាំមើលតិចតើទៅយ៉ាងណាតោះឥឡូវយើងទៅមើលទស្សនវិជ្ជានៅក្នុងភូមិទាំងអស់គ្នា តែខ្ញុំទិញកាលពីឆ្នាំ2020តម្លៃប្រជា370000ដុល្លារជាងវិកជាតម្លៃទុយគេបត់ហើយក្នុងចំណោមដើះនៅជំនវិញខ្ញុំហ្នឹងហើយតម្លៃកាលពីឆ្នាំ2020ហ្នឹងក៏វាអត់ត loan ខ្លាំងដែរកាលដែលដល់រកទិញដើះនៅពេលហ្នឹងក៏វាហៀងឈិនឆៃដែរហៅមើលដើះ2 3កាលតែដល់ទៅពេលឃើញដមនេះគឺពេញចិត្តខ្លាំង ហើយណាមួយតម្លៃផ្ទះនឹងរៀងធូរផងក៏សម្រាប់ចិត្តថាយកតែម្ដងដោយអត់មានសូវបានពិចារណាអីច្រើនហើយក្នុងការត្រួតពិនិត្យអីក៏អត់ដែរសម្គាល់តែ inspector នឹងក៏មិនសម្រាប់ថាជួលផងដល់ដោយសារគេថាផ្ទះនឹងគឺធ្វើសាងសង់ថ្មីទេខាងហ្នឹងផ្ទះនឹងសាងសង់រួចរាល់ដូចជាឆ្នាំ2015 16ហ្នឹងឯងហើយម្ចាស់ដែលពីមុនហ្នឹងគឺដាក់លក់ត្រឹមតែពីថ្ងៃទេក៏ដាក់ផ្សាយវិញដោយសារតែ deal ហ្នឹងគឺត្រូវរើគ្នាអស់ហើយ បន្តពីបណិដ្ឋផ្ទះហើយតម្លៃត្រូវខ្លួនគ្នាហើយហើយរយៈពេលនៅម្ចាស់ផ្ទះចាស់រឺចេញគឺសំស្របត្រឹមត្រូវហើយគឺម្ចាស់ផ្ទះចាស់ក៏តម្រូវឲ្យយើងកក់លុយតែ1000ទេតម្លៃធ្វើការរត់អិចសាហើយហើយក្នុងការធ្វើការរត់អិចសានេះគឺខាងម្ចាស់ផ្ទះគេធ្វើខ្លួនឲ្យទាំងអស់ដោយសារតែក៏ក៏មានជំនាញហើយធ្លាប់ធ្វើការងារខាងអច្ចារ្យនៅត្របពីមុនមកដែរ បច្ចុប្បន្នធ្វើនេះគឺយកលិខិតពន្ធកក់ទៅដើម្បីរត់ឯកសារហើយបកុលទៅឈ្មោះឯកសារបេក្ខជនមួយចំនួនឯកសារគេទៅគេបញ្ជូនឯកសារទៅខាងក្រមហ៊ុនហើយក្រមហ៊ុននឹងធ្វើការងារទាំងអស់សម្រាប់យើងយើងមិនបាច់តាមទៅជួបមុខគ្នារវាងអ្នកលោកអ្នកតេញប្រិទ្ធមេដែរអីទេខាងអ្នកលោកហ្នឹងគឺគ្រៀបចាំឯកសារបកុលឲ្យក្រមហ៊ុនរួចហើយហើយនៅពេលដែលខាងក្រមហ៊ុនរៀបចំឯកសាររួចសពគ្រប់ហើយគឺគេតាក់ទងយើងដើម្បីកំណត់ថ្ងៃដែលទៅ ត្រូវការសញ្ញ័យដើម្បីទទួលយកផ្ទះហៃយើងក៏ទៅសញ្ញ័យនៅក្រុមហ៊ុនហើយមើលឯកសារតាឲ្យ4ដប់ស្លឹកដើម្បីពិនិត្យមើលបន្តមកទៀតគេក៏យកលុយដែលបើសិនជាយើងទៅតាមរយៈធនធានគាយិប្រទេសផ្សេងពីនឹងប៉ុន្តែនៅពេលយើងទៅលើសុតគឺខាងក្រុមហ៊ុនតម្រូវយើងទៅផ្សេងពីខាងធនធានគាយិមកគេគេហៅថា money order នឹង ក <laughs> ាប់ចំនួនដែលតើការកំណត់របស់គេឲ្យដាក់ឈ្មោះដល់ក្រុមហ៊ុនគេដោយឈ្មោះនោះមិនមែនដាក់ទៅខាងអ្នកលក់ទេបន្តមកគឺនៅពេលដែលសាញឌីលចាប់ហើយគឺគណៈប្រកូលសារឲ្យយើងហើយនឹងអឯកសារពាក់ព័ន្ធខ្លះមកសិនជាមួយនឹងអឯកសារផ្សេងទៀតគេនឹងបញ្ជូនតាមរយៈប៉ាស់សបតនៅថ្ងៃនៅពេលដែលរួចរាល់អញ្ចឹងរយៈពេលនៃការរងចាំធ្វើអឯកសារនោះគឺអាចចន្លោះពេលពី1ខែទៅ6សប្តាហ៍វាចន្លោះប៉ុណ្្នឹងឯង มันอยู่ទេបន្ទាប់ពីទទួលឯកសារគ្រប់សពឲ្យគឺចាប់500រៀលចូលតែម្ដងអញ្ចឹងគឺសំនាងមួយយ៉ាងដែលអាចទៅទិញនៅចំពេដែរតម្លៃផ្ទះឲ្យដល់ផ្ទុះខ្លាំងតោះឥឡូវយើងចាប់ផ្ដើមនិយាយអំពីជីវភាពនៃការរស់នៅទីនេះអឺក្នុងជីវភាពនៃការរស់នៅគឺខ្ញុំមានអារម្មណ៍ថាវាហាង comfort សម្រាប់ខ្ញុំខ្ញុំមិនសូវទទួលអារម្មណ៍ថា တဲ့តន្តការរើសអើងឬក៏ការមាក់ងាយអីពីសំណាក់ប្រជាជនស្បៃសអនៅទីនេះហើយជាតើទៅគេក៏មានសភាពលក្ខណៈរាក់តែរស់រាយជាមួយយើងច្រើនឲ្យតម្លៃយើងជាធម្មតាប៉ុន្តែវាមិនមែនមានថាគេគ្រប់គ្នានឹងមើលរើសអើងព្រោះប្រជាជនអាស៊ីឬក៏ប្រជាជនចំណូលថ្មីយើងទេគ្រាន់តែគេអាចលាក់គេមិនសូវបញ្ចេញពីអវ័យគេមិនសូវពេញចិត្តមានបុគ្គលមួយចំនួនក៏រៀងថាមើលងាយ តែវាហើភេតិចចំពោះការចំណាយប្រចាំឆ្នាំនៅទីនេះវិញខ្ញុំអាចនិយាយបានថាវាមិនសូវថ្លៃទេអឺចំពោះប៉ុនជាទូទៅគឺ7.5%អឺមិនថាតំណែងមិនថារົດយន្តឬក៏ព្រេងសាំងអីផ្សេងៗទេហើយតម្លៃព្រេងសាំងបច្ចុប្បន្ននេះដែលកំពុងមកកាលឡើងខ្លាំងនៅក្នុងទីក្រុងលីនខុនរដ្ឋ네브拉斯កានេះតម្លៃសាំងគឺជុំវិញ3ដុល្លារ តម្លៃអាច3ដុល្លារតិចតួចហើយបើនៅកាសកូអាចនឹងក្រោម3ដុល្លារចំពោះតម្លៃថាមពលអគ្គិសនីវិញគឺប្រហែលជាចន្លោះពី7សេនក្នុង1គីឡូវ៉ាត់ម៉ោងវាចន្លោះលឿនក្រុមនឹងចំពោះបន្លែត្រីសាច់សម្រាប់ជំននហាអីផ្សេងផ្សេងនេះគឺมันយកប៉ុនទេវាជាករណីពិសេសមួយហើយតបតក្រុងលីនកិតនេះគឺជាក្រុងធំទី2របស់រដ្ឋ Nebraska នេះមែន ប៉ុន្តែវាមិនសូវធំណាស់ទេគ្មានអាកាខ្ពស់គ្មានកន្លែងដែលមើលទៅលោកណ่าហ្វេនស៊ីដូចជាក្នុងក្រុមធំធំណាស់ទេប៉ុន្តែជីវិតន ਿਕ ារស់នៅគឺងាយវាងាយស្រួលច្រើនដោយសារតែហាងតំនិញអឺ Store មហោបាហារ Walmart Super Target រកកាសកូយគឺនៅគៀកគៀកនឹងផ្ទះរបស់ខ្ញុំមែនទែនខ្ញុំធ្វើតាតែប្រហែលជា5នាទីដល់10នាទីទេគឺទៅដល់កន្លែងនោះហើយ ពីខុសឆ្ងាយពីក្រុងផ្សេងផ្សេងដែលបើយើងនៅក្នុងក្រុងតូចពេកយើងត្រូវធ្វើតាពេកខ្លះគឺឡើង হাইway បើទៅក្រុងដែលធំចង្ងាយប្រហែលជាអាច1ម៉ោង2ម៉ោងឬក៏3ម៉ោងក៏មានដែរហើយចំពោះទីនេះគឺមានគ្រប់សាភ័ក្ដិទាំងអស់អញ្ចឹងមិនជាបញ្ហាទេឥឡូវអ្នកឯងនេះមើលទៅទៅស្ថានីយ៍នៅទីនេះដោយសារតែទីក្រុងដែលខ្ញុំនោះនៅស្ថានីយ៍គឺវាអត់ស្មារតីកលលកលះ ប៉ុន្តែក្នុងការសាងសង់ក៏គេសាងសង់ទៅតាមស្ថានដីដែរវិខុសពីនៅស្រុកខ្មែរដែលពាក្យច្រើនគេលុបជួសឆាយដីស្មៅឲ្យបានគេធ្វើផ្ទះនៅលើនឹងប៉ុន្តែនៅទីនេះគឺគេនៅសាងសង់តាមស្ថានភាពដីទាំងអស់ផ្ទះទាំងអស់គឺសតើមាន basement នៅខាងក្រោមប៉ុន្តែយើងមើលរូបភាពនេះគឺមានបន្លាយនៅពីក្រោយផ្ទះគេអត់លុបទេលេសថាដល់វិគគេផ្លូវទឹកជាងកាណាដាលុបបន្លាយលុបផ្លូវទឹកវិធ្វើឲ្យប៉ះពាល់ដល់ការហោទឹកនៅពេលដែលភ្លៀងខ្លាំង វិញមកឲ្យមានការជំនិចនៅនេះក៏អាចនឹងមានការជំនិចដែរយើងហៅថា floff flat វាលិចមួយផ្លាត់មួយផ្លាត់តែប្រទេសទាំងអ on គឺសិតតែមានស្ថានីយបូមទឹកនៅខាងក្រោមដល់សម័យប្រវត្តិអញ្ចឹងនៅពេលណាដែលទឹកជូរនៅខាងក្រោមដីនឹងខ្លាំងវានឹងបូមដើម្បីការពារពីឲ្យពេលសម័យខាងក្រោមមានការលិចជ្រាបទឹកម្ល៉េះប្រទេសដែលមានដាក់លក់នៅពេលបច្ចុប្បន្ននេះនៅក្នុងភូមិនេះគឺចាប់ពី55,000ដុល្លារឡើងទៅអឺ តែខ្លះគឺមានតម្លៃដល់ទៅ600000ដុល្លារជាងជាពិសេសគឺផ្ទះថ្មីថ្មីដែលសាងស្ទឹមរស្ាងសង់នៅខាងក្រោយដែលដំណើរកាត់មុនហ្នឹងប៉ុន្តែភិកចានគឺសិតតលក់ចេញអស់ហើយមានភ يات តិចណាស់ដែលកំពុងតែដាត់លក់អញ្ចឹងតើថ្មីទៅអាចដឹងពីតម្លៃតិចអស់ហ្នឹងតើត្រូវខលសួរឬក៏យ៉ាងណាក៏ប៉ុតมันបបាក់ដែរក្នុងការស្វែងរកតម្លៃជាពិសេសគឺมันឋាននៅទីនេះឬក៏នៅរដ្ឋផ្សេងៗក្នុងសារមនេះទេតម្លៃផ្ទះទាំងអស់ហ្នឹងគឺសិតតែមានលិខិតនៅលើ website របស់ក្រុមហ៊ុនក្នុងតំបន់ ឬក៏យើងអាចប្រើប្រាស់ website របស់ Zillow ឬក៏ Redfin ជាដើមក្នុងការមើលហើយនៅក្នុងនោះដែរយើងអាចដឹងពីតម្លៃដែលផ្ទះតែកំពុងដាក់លក់ប្រវត្តិរបស់ផ្ទះដែលយើងចង់មើលនឹងហើយការសាងសង់នៅក្នុងឆ្នាំនៅហើយទំងន់ផ្ទះឲ្យផ្សេងផ្សេងគឺសិតតែមាននៅក្នុង website របស់ Zillow នោះទាំងអស់យើងអាចដឹងតាំងពីប្រវត្តិនៃការទិញលក់ផ្ទះហ្នឹងតាំងពីដើមមកទៀតហើយអ្វីដែលពិសេសនោះគឺ សម្បីតែតម្លៃនៃការបង់ពន្ធជាប្រចាំហ្នឹងក៏ជាប្រចាំឆ្នាំហ្នឹងក៏យើងអាចស្វែងរកបានដែរគឺនៅក្នុងហ្នឹងទាំងអស់នៅក្នុង website ហ្នឹងក៏អាចផ្ជីកោពីតម្លៃផកប្រហែលឬក៏តម្លៃចន្លោះដែលគេហៅថា estimate price ហ្នឹងក៏មាននៅក្នុងដូចគ្នាហើយមិនតែប៉ុណ្ណឹងទេសំបីតែឈ្មោះរបស់ម្ចាស់ផ្ទះហ្នឹងក៏យើងអាចស្វែងរកបាននៅក្នុងហ្នឹងដែរដោយសារតែនៅទីនេះវាអត់មានអីជីអាចកម្មង់ទេអញ្ចឹងវាត្រូវប៉ាន់សម្រាប់ត្រងងាយໄວតម្លៃអចិន្រ្ត្រៃយ៍តរប់ហើយ ប៉ុន្តែនេះសារវិត្រូវប៉ាន់នេះសារតែគ្រប់ពំមានទាំងអស់គឺមានបង្ហាញនៅលើ website អញ្ចឹងហើយបានជាបុគ្គលិកទនីគីគឺធីបជាងចៅដូចជាពីបិទអញ្ចឹងនេះសារថាគេមានពំមានគ្រប់ក្នុងផ្នែកណាទាំងអស់អញ្ចឹងគេមិនត្រូវការភ្នាក់ងារវិយតម្លៃអាចនឹងត្រប់ទេអញ្ចឹងប្រហែលជាត្រូវដេកអេសពូហើយប៉ុន្តែម្ល័យទេព្រោះមានការងារជាច្រាមផ្សេងទៀតដងចាំយើងដូចជាជាងសំណងជាងប្រក់តាបូល លកកអ្នកថៃស្មៅកាត់ស្មៅឈូសស្នូរជាដាំមិនចេះខ្វះការងារធ្វើទេឲ្យតែយើងអាចស៊ូជាមួយការងារអស់ហ្នឹងបាននេះមានកដាហៅប៉ើងមកហើយយករបស់ចោលសិននៅឆ្នាំនេះអាកាសធាតនៅទីក្រុងលិនកុនរតនៃប្រាសកាប៉ិជ្ញចម្លែកមែនតើដោយសារតែអត់សូវមានធ្លាក់ស្រោចច្រើនទេក្នុងពេញមួយឆ្នាំធ្លាក់តែពីបៃដងទេហើយក៏ធ្លាក់តិចតួចផងដែរវាចម្លែក កាសធឺតប្រកាំងគឺឡើងក្រៅដល់លើ65ទៅ70អងសាហ្វារិនហៃហើយវាប្រហែលជាមានស្នូមានអាយស៊ីនៅឯរតតិចាសហើយនៅខាលីហ្វ័រញ៉ាទៅវិញពិតជាចម្លែកមែនតើបែបនេះវាល្អសម្រាប់អ្នកដែលរស់នៅនីប្រាសកាឥឡូវខ្ញុំមកដល់ផ្ទះវិញហើយនៅខាងនេះយល់ថាដែរចម្ពោះ phum ក៏ដូចជាកន្លែងខ្ញុំរស់នៅនេះស្កាល់នីប្រាសកាហើយនៅពេលនេះ មានអីចម្ងល់អိုင်းខមមិននៅខាងក្រោមវីដេអូនេះបានយើងនឹងជួបគ្នានៅវីដេអូក្រោយទៀតសូមអរគុណ